ដាច់ដាញ់ថ្ងៃដាញ់ព្រោះគាត់អ្នកចាក់បាត់តាំងThank you.
អត់តអត់តចោះទៀតមែនអបងណាអត់តចោះឈ្មោះចោះហើយចោះឈ្មោះចោះឈ្មោះតាមអេបហ្នឹងចាំដល់លេខអេបចោះហ្នឹងហើយចាំដល់នេះចាំចោះហើយអេបអាចចោះឈ្មោះចាក់បតាំងហ្នឹងហ្នឹងហើយហ្នឹងហើយហ្នឹងចោះហើយចោះហើយនៅតែដល់ដៃកោកមកចាំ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 មើលសិនចាំទៅហើយកន្លែងជុំគ្នាចុះបាទបងចាំចាក់អីបងហេចាំចាក់អីបងមិនដល់បានទេល្ងាចទៀតល្ងាចទៀតអូសក់ពេលល្អទាំងអស់បងហេអូទាំងអស់អូដាក់ឲ្យល្អដល់គ្រូនេះដល់ពេលចាក់ចាក់វ៉ាក់សាំងឲ្យទៅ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 អតើមកចែបងអីមកវិញមកតែមកអអត់បាច់ចែទេស្អាតជឿចាជឿចាហ្នឹងហើយចាំថ្ងៃអត់ហេ14ថ្ងៃថ្ងៃចាញ់ហើយ14ថ្ងៃ20ថ្ងៃទាំងក្រុង8ថ្ងៃហ៎តាតានឹងញ៉ាំបាយញ៉ាំទឹកណាយនេះតួបូរីណាមើលអាហ្នឹងបងប្អូនណាក៏ខ្លាចដែរតែអីប្លាក់វិឡាក់វិឡាក់ប៉ុន្តែបាក់គេហិចចោលដោយសារទឹករស់ដោយសារទឹករស់មិនតោះស្លាប់